個人各有性格缺口，不懂得關心身邊某某，以往那對頭卻已變成扶持的好對手，成為老友這兩個人哪裏也兩個走，共度患難互相的補救，何以兩個人偏偏去到關口，劇透都猜不透，難打開的黑回憶的傷口，哪個沒有淪為舊友，回頭便各自走，能同行又有誰能夠交出心意沒保留，然而這拳頭無條件撐我為我出手，能同行又有誰能夠幾多爭拗亦聯手，極罕有能改變我是你這好友。ទីបំផុតអាចសម្រាប់បានហើយតោះញ៉ាំបាយមិនស្មានថាមានភ្ញៀវបានណាត់ទុកច្រើនម្លឹងធ្វើឲ្យយឺតម៉ោងបាយមិនអីទេមិនពាក់ព័ន្ធនឹងលោកមកពីជីនោះសុំច្បាស់ឈឺមិនអញ្ចឹងមានអ្នកជួយថែមម្នាក់ទៀតអូយើងនឹងអាចលឿនជាងនេះត្រូវហើយជីយ៉ាងម៉េចទៅហើយគេថាគេឈឺពោះតាមពិតម្សិលមិញខ្ញុំទៅញ៉ាំប៊ូហ្វេជាមួយគេគួរតែមិនទាន់រំលាយអស់ទេទើបត្រូវមិនទាំងមនុស្សនឹងឆ្កែឲ្យទៅនៅជាមួយនាងសុទ្ធតែរំលាយអាហារមិនល្អអាយ៉ាកុំរំលឹករឿងដែលធ្វើឲ្យខ្ញុំបាក់មុខអីខ្ញុំនិយាយលេងសើចទេអត់ត្រូវហើយថ្មីនេះស្ដាយដីយ៉ាងម៉េចទៅហើយវ៉ាគេពិតជាមាំឲ្យខូចណាស់ខំស្បែកជើងខ្ទេចអស់3គូពេលដែលខ្ញុំស្ដីឲ្យគេធ្វើមុខដូចជាកំសត់ឲ្យឡើងសពូនបើកភ្នែកភ្លឺមើលមកយើងធ្វើឲ្យខ្ញុំទុកមិនបានត្រូវតែទិញចំណីមកលួងគេវិញដដែលលោកមើលមុខខ្ញុំធ្វើអីអត់ទេខ្ញុំយល់ថាចិញ្ចឹមសត្វពិតជាគួរអស្ចារ្យមែនធ្វើឲ្យមនុស្សម្នាក់ប្រែទៅជាសប្បាយចិត្តហើយស្អាតជាងមុនទៀតអាចដោយសារមូលហេតុផ្សេងដែរមូលហេតុអីទៅអូខ្ញុំឧស្សាហ៍ដឹកឆ្កែដើរលេងចេញទៅក្រៅជាមួយសណ្ដាច់ដីដូច្នេះស្គមជាងមុនឬមួយនឹកខ្ញុំទេដឹងហាលោកនិយាយពីអ្នកណាគឺសណ្ដាច់ដីគេតែងតែចង់ចេញទៅក្រៅអញ្ចឹងច្បាស់ជាចង់មកជួបខ្ញុំត្រូវទេត្រូវហើយអេឆាស៊ីវនេះឆ្ងាញ់ណាស់ភ្លក់មើលទៅធម្មតានាងយកបាយមកថ្ងៃនេះមិនក៏មិនយកមកតាមពិតខ្ញុំធ្វើម្ហូបមិនសូវឆ្ងាញ់ទេដូច្នេះទៅមិនយកនាងទៀមទាចំពោះខ្លួនឯងពេកទេដឹងគេថាស្រីម៉ត់ចត់ធ្វើម្ហូបគឺសុទ្ធតែឆ្ងាញ់ទាំងអស់ទ្រឹស្ដីស្អីអញ្ចេះចង់ដឹងថាទ្រឹស្ដីនេះខុសឬត្រូវខ្ញុំសុកចិត្តធ្វើជាកណ្ដុរឲ្យចុះបានចាំថ្ងៃក្រោយចុះឆាស៊ីវនេះស្ងួតខ្លាំងណាស់ស្លាប់មន់រឿយរ៉ានៅមានទឹកម្ទេសទៀតទឹកម្ទេសនៅខាងនោះទឹកម្ទេសវ៉ាវច្រើនប្រភេទណាហើយខ្ញុំធ្វើស្លាប់មន់សួយនីវឆឹងនេះពិបាកពេកទេដឹងបានធ្វើស្លាប់មន់កូកាប្រហែលល្អជាងមិនគួរមកធ្វើបាបខ្លួនឯងក្នុងពេលបែបនេះសោះឯងកុំផិតភ័យពេកនៅមានទៀតបើគេស្រឡាញ់ឯងមែននោះឯងធ្វើអ្វីក៏គេចូលចិត្តដែរស្នេហាដូចដកបន្ទុកអញ្ចឹងបើបន្ទុកដំបងមិនខ្ពស់ដកចុះដកឡើងនឹងអស់អាលេងខ្ញុំមិនយល់អញ្ចឹងទេខ្ញុំយល់ថាស្នេហាគឺដូចជាទីនេះអញ្ចឹងមានទាំងជូរផ្អែមល្វីងនិងហឹរមានគូខ្លាំងចូលចិត្តញ៉ាំហឹរទាំងពីរមានគូខ្លាំងទៀតចូលចិត្តផ្អែមម្នាក់ទៀតចូលចិត្តហឹរយើងបំពេញគ្នាទៅវិញទៅមកទៅល្អហើយម្យ៉ាងគ្មានអ្នកណាល្អឥតខ្ចោះទេអ្នកណាក៏មានចំណុចខ្សោយដែរមកពីឯងនេះវាល្អស្រាប់ខ្ញុំមានអាម៉ាដុំនេះគឺពិបាកនឹងធ្វើឲ្យល្អណាស់គ្មានអ្នកណាទទួលយកទេក្រែងខ្ញុំនិយាយហើយបើសិនជាគេជាមនុស្សល្អនោះគេនឹងទទួលយកគ្រប់យ៉ាងរបស់ឯងបូកទាំងចំណុចល្អនិងចំណុចអាក្រក់ឯងតែខ្ញុំបន្ទុកមិនខ្ពស់តាំងពីដើមដកចុះដកឡើងនិងធ្លាក់ដល់បាតជ្រោះខ្លាចជាចំនួនអវិជ្ជមានមិនខានទេហើយយ៉ាឯងកុំអកតេពេកតែមើលមិនទាន់ប្រឡងផងឆ្លងផុតដំណាក់កាលនេះសិនចាំគិតទៀតអាមួយនេះសំនឹងឯងវ៉ា35ដឺក្រេខ្លាំងដល់ម្លឹងផងឯងចង់ឲ្យពួកយើងសវឹងឲ្យធ្វើប្រទេសផ្ដាស់អង្គខ្លាចជាបាយមែនទេខ្ញុំខ្លាចឯងធ្វើមិនបានដល់ពេលនោះអាចធ្វើស្លាប់មន់អបស្រាវិញវាត្រូវដែរតែបើធ្វើបានក៏អាចធ្វើប្រទេសផ្ដាស់តាមដែលឯងនិយាយនោះដែរហើយចាយយើងថាហើយឯងមិនដែលគិតល្អទេគឺឯងនិយាយមុនតាហើយត្រូវទិញបន្លែទៀតឯងទៅរួយឬអត់នឹងគិតលុយអ្នកនាងត្រូវការថង់ទេត្រូវការថង់ទៅសុវត្ថិភាពយេអរគុណស
សណ្ដែកដីបន្តិចទៀតទៅដល់ផ្ទះគេកុំខូចពេកខ្ញុំនាំឯងដើរលេងនឹងជុះរួចរាល់ហើយពេលទៅដល់ផ្ទះគេឯងក៏ដាច់ជួបប្តេផ្ដាស់ឲ្យសោះណាភ្លេចអីវ៉ាន់ បើកទៅកន្លែងដើមវិញទៅ បើកទៅកន្លែងដើមវិញអី មែនហើយអរគុណខ្ញុំស្រាប់តែក្តៅខ្លួនយប់នេះមិនបានទៅទេសុំទោសជីគឺខ្ញុំណា មានការអីទៅខ្ញុំក្តៅខ្លួនប៉ែតឲ្យខ្ញុំសម្រាប់ពី3ថ្ងៃជួយសុំច្បាប់គ្រូប៉ែតជៀនឲ្យខ្ញុំផង ចេះបានម្លឹងផងខ្ញុំគិតទៅជាឯងក៏ឈឺមិនអីទេចាំខ្ញុំសុំច្បាប់ឲ្យសម្រាប់ច្រើនទៅអរគុណឯងក៏ដឹងពីអារម្មណ៍ខ្ញុំដែរមែនទេគេមិននឹងអាចមិនដឹងទៅដាច់គ្នាជាមួយអ្នកចាស់ទៅហើយហេតុធម្មតាក៏ញ៉ាំញងជាមួយខ្ញុំទៀតត្រូវហើយខ្ញុំមិនគួរមិនសប្បាយចិត្តគេលេងសើចនឹងខ្ញុំច្បាស់ណាស់ហើយខ្ញុំទៅហើយនៅណាត់នឹងអ្នកចាស់ទៀតឯងស្មានថាគេចង់មែនតើជាមួយឯងទេគេគ្រាន់តែចង់ឲ្យឯងទៅធ្វើម្ហូបឲ្យពួកគេប៉ុណ្ណោះហើយឯងល្ងងពេកហើយមនុស្សអាក្រក់ថ្ងៃក្រោយឈប់រវល់នឹងគេហើយតែគេមិនដូចជាមនុស្សអាក្រក់អញ្ចឹងទេគេចង់ឲ្យខ្ញុំដកខ្លួនឬក៏គេមានទុកលំបាកអីទៅហើយសណ្ដែកដីខ្ញុំស្មុគស្មាញខ្លាំងណាស់ហេកូនស្រីក្រែងឯងទៅធ្វើម្ហូបនៅផ្ទះមិត្តភក្តិថ្ងៃនេះឆាប់មកវិញម្លេះយកការងារមកធ្វើនៅផ្ទះមិនក៏យកម្ហូបមកវិញអញ្ចឹងបាត់បង់ស្នេហាមិនទាន់មានផងក៏បាត់បង់ទៅហើយទៅធ្វើម្ហូបនៅផ្ទះគេទៅហើយទំនាក់ទំនងគួរតែរីកចម្រើនមានរឿងអីកើតឡើងខ្ញុំមិនទាន់បានចូលទ្វារផ្ទះគេផងក៏ឃើញគេនេបនិតជាមួយសង្សារចាស់ទៅហើយបាននេះថាម៉េចបែកគ្នាហើយនៅតែតងគ្នាទៀតខ្ញុំក៏ចង់ដឹងដែរលោកប៉ាខ្ញុំប្រហែលត្រូវគេបោកទៀតហើយត្រូវហើយកូនស្រីឯងធ្វើការនៅទីនេះយូរយ៉ាងនេះគួរតែមានបទពិសោធន៍ហើយបើសិនធ្វើការមិនសប្បាយចិត្តទេនោះឈប់ធ្វើទៅបើកដល់ខ្លួនឯងវិញណាបើខ្លួនឯងដើមទុនច្រើនណាស់ថ្លៃទឹកថ្លៃភ្លើងធានារ៉ាប់រងថ្លៃឈ្នួលផ្ទះទៀតក៏ត្រូវដែរបើកនៅតៃវ៉ាន់ទៅថ្លៃទំនិញនៅតៃវ៉ាន់ថោកជាងនៅទីនេះ 1/3 ថ្លៃឈ្នួលផ្ទះក៏ថោកជាងនៅហុងកុងឆ្ងាយដែរណែរឿងលុយទុកឲ្យប៉ាជាអ្នកដោះស្រាយចុះក្រែងប៉ាថាគ្មានលុយចូលទៅរំលោះអស់ហើយបាទនេះថាប៉ាចង់ឲ្យខ្ញុំលក់ផ្ទះនៅភូមិយកលុយទៅសងប្រាក់រួចឲ្យពួកយើងចាប់ដើមជីវិតសាថ្មីនៅតៃវ៉ាន់ចង់លក់ក៏លក់ផ្ទះនេះដែរបើពួកយើងនៅហុងកុងយ៉ាប់យ៉ឺនយ៉ាងនេះថាមិនត្រូវទៅនៅតៃវ៉ាន់គឺល្អចំពោះឯងហើយនឹងប្អូនស្រីឯងទៀតផងបើប៉ាចូលចិត្តតៃវ៉ាន់បែបនេះទៅខ្លួនឯងទៅទុកចិត្តចោះលុយប៉ាខ្ញុំច្បាស់ជាសងសំបកក៏មកខំពួកយើងទៅតៃវ៉ាន់ទៀតអីប៉ាគិតគូនេះគឺចង់ឲ្យពួកឯងល្អដែរចាំបាច់និយាយអញ្ចឹងដាក់ប៉ាដែរបានហើយអ្នកទាំងពីរឈប់ឆ្លោះគ្នាទៀតទៅខ្ញុំធុញណាស់ទៅហើយណែខ្ញុំទៅធ្វើការហើយនិយាយយ៉ាងម៉េចក៏អត់ប្រយោជន៍ញ៉ាំអស់ហើយអញ្ចឹងខ្ញុំទៅយកទៀតសិនបាត់បើកវិញខូចហើយទៅយកចដើសិនឡើង
មិនដល់ទេដល់ហើយ របស់មិញនេះឆ្ងាញ់ដែរទី របស់អូនណែនាំច្បាស់ជាឆ្ងាញ់ហើយអឺ មិនក៏មានលុយច្រើនយ៉ាងនេះ មិញនេះលុយទាំងអស់នេះធ្លាក់ចុះមកដូចជាភ្លៀងអញ្ចឹង ច្បាស់ជាអ៊ូចុងលាក់ហើយគាត់បានលុយច្រើនយ៉ាងនេះមកពីណាទៅ ជាលុយបងទេ របស់បង បងស្រីខ្ញុំឈឺជើងខ្លាំងណាស់គ្រាអាម៉ាប់ឡើងសិនមក ចាំមិនហើយនៅឈឺទៀតទេ មានយ៉ាអ៊ូញ៉ាំគឺមិនឈឺនោះទេអើទាំងអស់ប្រមាណ ប្រហែលលានហ្នឹងណា បងបានលុយច្រើនយ៉ាងនេះមកពីណាបើបងមានលុយច្រើនយ៉ាងនេះហេតុអីក៏ទៅម៉ាឡេស៊ីធ្វើការសងលុយខ្ញុំទៀតបងក៏ហកខ្ញុំតាំងពីដើមតែម្ដង លុយទាំងនេះមិនមែនជារបស់បងទេវាគឺជាលុយបងឆាយ ទុកថាខ្ញុំល្ងងហ៎ប្រមាណលានមិនមែនប្រមាណ100ទេគេឲ្យបងទុកឲ្យហ៎ បងប្អូនបងឆាយមានចំនួនផ្ទៃក្នុងគាត់រកវិធីមិនឃើញទើបឲ្យបងជួយយកទុកសិនលុយទាំងនេះមិនមែនជាលុយស្អាតបាតអីទេតាមពិតបងក៏ចង់ឆាប់យកទៅឲ្យគាត់វិញដែរតែមិនស្មានថាគាត់ត្រូវភ្លើងឆេងពេលនេះនៅមន្ទីរពេទ្យនៅឡើយ អូគឺអ្នកដែលបងទៅជួបនៅពេទ្យថ្ងៃមុននោះហ៎ នោះហើយគឺជាបងឆាយដឹងហេតុអីទើបក្រុមហ៊ុនត្រូវភ្លើងឆេះទេគឺដោយសារតែលុយនេះហើយលុយទាំងអស់នេះមួយស្លឹកក៏មិនអាចបាត់បានដែរមិនអញ្ចឹងនឹងគ្រោះថ្នាក់ដល់ជីវិត លុយទាំងនេះអាចជាលុយខ្មៅហេតុអីក៏បងជួយធ្វើការឲ្យគេទៅវិញ គឺបងឆាយនេះហើយដែលជាអ្នករៀបចំឲ្យបងទៅម៉ាឡេគាត់ចង់ឲ្យបងជួយបងមិនអាចបដិសេធបានហើយអូនក៏ដឹងថាហេតុអីបងមិនប្រាប់អូនដែរបងមិនចង់នាំទុកដល់អូនដឹងកាន់តែតិចកាន់តែល្អ អញ្ចឹងបងទៅម៉ាឡេស៊ីមានរកស៊ីខុសច្បាប់ជាមួយគេទេគ្រោះថ្នាក់ខ្លាំងណាស់ បងច្បាស់ជាអត់ហើយបងទៅម៉ាឡេស៊ីរកស៊ីធម្មតាមិនមែនខុសច្បាប់អីនោះទេ បងកុំទៅអីល្អជីង បងមិនទៅមិនបានទេបងយល់ព្រមនឹងគាត់ហើយមិត្តភ័ក្តិបងរៀបចំឲ្យបងរួចអស់ទៅហើយបើបងមិនទៅគេនឹងខឹងបងមិនខាន តែខ្ញុំបារម្ភពីបង បើអូនបារម្ភពីបងនោះចាំបងយកលុយទៅដាក់នៅកន្លែងផ្សេងចុះ មិនបានទុកនៅទីនេះមានខ្ញុំជួយការពារឲ្យបងសុវត្ថិភាពជាង អញ្ចឹងអូនទុកចិត្តចុះលុយទាំងអស់នេះបងនឹងឆាប់យកឲ្យគេវិញមិននាំទុកដល់អូនទេ អាម៉ាកុំតន់អាលញ៉ាំមើលមុខបងសិនរឿងនេះសំខាន់ណាស់ហេតុការណ៍មិញនេះឯងមិនអាចប្រាប់អ្នកណាបានទេណា ហេតុការណ៍មិញនេះពីដានខាងលើខូចមិនមែនខ្ញុំជាអ្នកធ្វើទេ អូយមិនមែនទេបងចង់ថាឯងកុំឲ្យប្រាប់អ្នកណាឲ្យសោះថាខាងលើពីដាននោះមានលុយជាពិសេសគឺមិនអាចប្រាប់អ៊ូយ៉ាងចង់ទេ ហេហេតុអី នេះជាការកុហកបំណងល្អបើសិនជាឯងប្រាប់នោះបងនឹងបងថ្លៃឯងច្បាស់ជាមិនសប្បាយចិត្តទេ ត្រូវហើយបងថ្លៃក៏មិនសប្បាយចិត្តដែរពួកបងកំយំអញ្ចឹងអីពាក្យកុហកបំណងល្អតើខ្ញុំមិនប្រាប់ទេមិនប្រាប់ទេក្មេងល្អ ក្មេងល្អអញ្ចឹងទៅល្អត្រូវចាំកុំប្រាប់ណាអីកុំតន់ទុកអីខ្ញុំធំយ៉ាងនេះហើយមិនដែលឃើញលុយច្រើនអញ្ចឹងទេឲ្យខ្ញុំសោយសុកបន្តិចទៅ មិនបានទេទាំងនេះសុទ្ធតែជាលុយខ្មៅអាចឲ្យពួកយើងស្លាប់បានណាអូនក៏មិនចង់នាំទុកដល់អាចុងហើយនឹងអាម៉ាត់ដែរត្រូវទេណាមកឆាប់រៀបចំទុកភ្លាមទៅឆាប់ឡើង បងអ៊ុយបងនេះពូកែមែនផ្លូវនេះពិបាកដើរយ៉ាងនេះបងនៅអាចដើររាល់ថ្ងៃទៀតខ្ញុំចង់សម្រក់ទម្ងន់នៅទ្រាំមិនបានដល់បងផង ផ្លូវឡើងទួលបែបនេះទើបហាត់ដង្ហើមបានហើយម្យ៉ាងខាងក្រោមថ្មស្អាតយ៉ាងនេះខ្យល់បក់ក៏ត្រជាក់ស្រួលទៀតថ្ងៃណាមួយខ្ញុំនាំនាងចុះទៅមើល អត់ទេខ្ញុំទៅមិនរួចទេបើមានរឿងអីត្រូវពិបាកហៅគេឲ្យមកជួយសង្គ្រោះទៀតអត់ទេហៅកូនប្រុសបងកំដរទៅ ខ្ញុំក៏ចង់ឲ្យមានថ្ងៃនោះដែរតែមិនដឹងថាចាំដល់ឬក៏អត់ និយាយផ្ដេសផ្ដាបងចូលចិត្តសម្លឹងមើលទៅខាងក្រៅមិនព្រិចភ្នែកចូលចិត្តមើលណាស់ទៅហ៎មិនធុញទេអី មើលរាល់ថ្ងៃក៏មិនធុញដែរព្រោះទឹករលកបក់ផ្ទប់ច្រាំងម្ដងមិនដូចគ្នាទេអើយនេះហើយគឺជាជីវិតមានពេលខ្លះល្អនិងមានពេលខ្លះអាក្រក់ ដូចជាបទចម្រៀងមែនទីការប្រែប្រួលមានជានិរន្តរ៍ត្រូវទី អើយតាចាស់ខ្ញុំម្នាក់នេះសុកចិត្តប្រែប្រួលទៅហើយ
មិនដឹងថាហេតុអីក្មេងៗទាំងអស់នោះមិនសុខចិត្តសោះទៅតៃវ៉ាន់បដូរបរិយាកាសមានអីមិនល្អទៅ បងអួយខ្ញុំប្រាប់បងណាបើបងទៅតៃវ៉ាន់ទាំងគ្រួសារត្រូវចំណាយប្រាក់ច្រើនណាស់លុយដែលបងចំណេញពីការដាក់ទុនមុននេះទិញផ្ទះមួយនៅតៃវ៉ាន់ក៏មិនគ្រប់ផង ខ្ញុំនៅមានប្រាក់សន្សំនៅក្នុងធនាគារទៀតមានប្រមាណលានដែរគួរតែគ្រប់ឲ្យកូនប្រុសខ្ញុំបើកក្រុមហ៊ុន បងនេះពិតជាប៉ាល្អម្នាក់មែនអស្ចារ្យធ្វើជាកូនបងពិតជាមានសុភមង្គលណាស់ តែពួកគេមិនចេះសោយសុខនោះទេហេតុអីក៏ដកដង្ហើមធំ ខ្ញុំមានភ្ញៀវជាច្រើនចង់រកផ្ទះភូមិតែខ្ញុំគ្មានវិធីមែន កូនប្រុសខ្ញុំមានភូមិតាឈុនណានាងធ្លាប់ទៅតើគេចង់ដាក់ជួលមកបើសិនជានាងមានភ្ញៀវនាំគេទៅណា នេះកុំអីលោកភ្លេចហើយថាកូនប្រុសលោកដូចជាបញ្ចូលចិត្តឲ្យគេជួលផ្ទះនោះទេនៅឲ្យខ្ញុំនាំគេទៅទៀតអីកុំអី ខ្វល់ពីគេធ្វើអីខ្ញុំជួយរកលុយឲ្យគេល្អជាងទុកនៅទំនេរណេះ មែន ទុកចិត្តចុះឆាប់យកទៅ កូនស្រីនៅកុំតាន់ចេញមកប៉ាជិតរួចហើយប៉ាក្មេង អូឯងខ្សោយដល់ម្លឹងផងហ៎នំទៅទឹកពេញដី ទស្សនភាពដែរលោកតាងូតទឹកស្អាតណាស់មែនទេលោកប៉ា នៅសោយទៀតប៉ាខ្លាចថាជាឯង អូយខ្ញុំងូតទឹកមិននឹងមិនចាក់សោទេ ត្រូវហើយប៉ាក្មេងអមិនក៏ស្រាប់តែមកវិញអញ្ចឹងហើយមិនប្រាប់ខ្ញុំមួយម៉ាត់អញ្ចឹង មិនអោយឯងទីសម្បត្តិយន្តហោះផងចាំបាច់ប្រាប់ឯងធ្វើអីមួយយ៉ាងទៀតយើងមកវិញត្រូវសួរឯងសិនហ៎ ហូបអត់ទេបើសិនជាខ្ញុំដឹងម៉ោងខ្ញុំអាចនឹងទៅទទួលនឹងណា នៅបលៀនមានតាក់ស៊ីច្រើនណាស់មិនចាំបាច់ឯងទៅទទួលទេ មែនហើយលើកនេះប៉ាមកវិញធ្វើអីទៅ ស្អីក៏ធ្វើដែរសំខាន់គឺមកមើលចៅឆ្លាតទាំងពីររបស់យើងនឹងសែនកូនស្រីយើងផងជិតដល់ថ្ងៃខួបគេហើយឯងដឹងទេនៅចាំអត់ រឿងប្រពន្ធខ្ញុំចាំជារៀងរហូត ប្រពន្ធស្លាប់ហើយទើបដឹងថាគេល្អបានការអីទៅហើយកូនដែលរស់នៅពីរនាក់កុំដែលឃើញឯងជួយពួកគេម្ដងណានោះទេ ព្រឹកមិញទើបមានអ្នកប្រាប់ខ្ញុំថាខ្ញុំជាឪពុកដ៏ល្អម្នាក់ណា អូ មែនហើយលោកតាប៉ាស្រឡាញ់ពួកខ្ញុំណា ឯងមិនបាច់ជួយនិយាយឲ្យគេទេតាំងពីដើមឆ្នាំដល់ពេលនេះមិនទាន់គ្រប់មួយឆ្នាំផងចៅប្រុសត្រូវគេចាប់ជំរិតក្រុមហ៊ុនគេក៏មានបញ្ហាចៅប្រសាក៏ទៅបាត់ចំណែកឯងវិញបាត់បងស្នេហារឿងមិនល្អអញ្ចឹងបែរជាឲ្យក្មេងៗទទួលរងឯងនេះធ្វើជាឪពុកគេយ៉ាងម៉េច ណែរឿងអីក៏ទម្លាក់លើខ្ញុំដែរឬមួយខ្ញុំចង់ឲ្យពួកគេមានរឿងសំណាងមិនល្អខ្ញុំចង់ជួយក៏មិនអាចជួយបាន ឯងជួយពួកគេតាំងពីពេលណា ប៉ានិយាយហេតុផលផងបានដែរទេលោកប៉ាកូនប្រុសត្រូវចាប់ចម្រិតខ្ញុំមិនបាននៅជាមួយគេហើយរឿងប្តីប្រពន្ធគេឆ្លោះគ្នាស្អីនេះខ្ញុំជាអ្នកទី3មិនអាចជួយបានទេម្យ៉ាងទៀតទៅបាត់បង់ស្នេហាខ្ញុំរត់តែមិនដឹងអីសូម្បីតែម្នាក់នោះក៏ខ្ញុំមិនធ្លាប់ជួបផង ណែពេលនេះឯងនិយាយដូចមិនពាក់ព័ន្ធនឹងឯងអញ្ចឹងកូនប្រុសឯងត្រូវការលុយឯងគួរតែជួយយើងដឹងឯងទុកលុយសំខាន់ជាងអីទាំងអស់មិនអីទេឯងជួយយើងជួយក្រុមហ៊ុនគេ ប៉ាចង់ជួយដល់ក្រុមហ៊ុនគេបើគិតឲ្យវែងឆ្ងាយគឺមិនអាចជួយបានទេដូច្នេះខ្ញុំចង់ឲ្យគេទៅអភិវឌ្ឍនៅកន្លែងផ្សេងបែបនេះទើបអាចជួយគេពិតប្រាកដ មើលឯងនិយាយចោដាច់ខាតខ្លាំងណាស់កូនប្រុសឯងចង់នៅហុងកុងតែឯងបែរជារកគ្រប់វិធីបង្ខំឲ្យគេទៅតៃវ៉ាន់ជាមួយឯង ណែខ្ញុំធ្វើដើម្បីគេល្អម្យ៉ាងលុយរំលោះនោះគឺខ្ញុំជាអ្នកឲ្យខ្ញុំមិនបានជួយគេ អាយ៉ាបានហើយឈប់ឆ្លោះគ្នាទៀតទៅប៉ាមិនទាន់បដូរខោអាវទេណាបងប្រុសណាត់រួចហើយបើមិនទៅនឹងយឺតពេលហើយឆាប់ទៅបដូរខោអាវទៅលោកតាក៏បដូរខោអាវដែរសង្ហាមួយដែរទេ អរគុណ
លោកតាមកហូបត្រូវមកដែរទេ ត្រូវឆ្ងាញ់ណាស់តាចាប់ឲ្យនេះឯងញ៉ាំ អរគុណ ទៅ លោកតា លោកតាចុះខ្ញុំ អូចៅហ៎ចៅចូលចិត្តញ៉ាំអានេះ មែនហើយ លើមាន់ អរគុណលោកតា ឆ្លាតចូលចិត្តញ៉ាំឆាឆ្អឹងជំនីហ៎ លោកប៉ាចូលចិត្តហូបឆាឆ្អឹងជំនីមែនទេ ញ៉ាំមកច្រើនទៅ ប៉ាឯងចង់ថាប៉ារឹងដូចឆ្អឹង យើងបានថាទេឯងថាខ្លួនឯងតើ កូនប្រុសចាប់ក្រុមសមុទ្រឲ្យតាឯងទៅ លោកតាចូលចិត្តនំគ្រំសមុទ្រហ៎ ត្រូវអត់ថ្មិញក៏អាចញុំហូបកើតដែរ មុនក្រោយគង់តែដូចគ្នាទេថ្ងៃក្រោយទៅឯងនឹងខ្ញុំនឹងញុំញ៉ាំដូចតែគ្នាទេតែយើងមិនដូចឯងទេព្រោះយើងគិតយល់មិនដូចឯងចង់យល់លុយចូលក្តារមឈូសទេ អេអត់ទេលោកតាពេលបងប្រុសបង្កើត 1N1 លោកប៉ាគ្រប់គ្រងគាត់ណា បងប្រុសឯងប្រកែតែគ្រប់គ្រងមិនអាចបានតែមាត់នោះទេ មែនហើយមាត់ទុកសម្រាប់ហូបអីកម្រណាស់ដែលលោកតាខំមកលេងពួកយើងលើកាយជុំគ្នាទេហើយជុលកែវប៉ា ក្រហើយ លើកាយឡើង មកជុលមួយ មក ជុលមួយ អីរបស់ឯងគឺទឹកក្រូចនឹង ទឹកក្រូចក៏អាចជុលបានដែរហា ណែបងប្រុសឯងដឹងចិត្តតាស្រាបៀអូជាតាចូលចិត្តជាងគេ ក្រែងលោកតាចូលចិត្តខ្ញុំជាងគេ អារឿងស្រាតាចូលចិត្តស្រាបៀអូជាតែមនុស្សតាស្រឡាញ់ពួកឯងពីរនាក់ ល្អពួកយើងជុលកែវទៀតជុលកែវ មកជុលទៀត ប៉ា ជុលទៀត ជុលកែវ ជុលឆាប់ផឹកទៅ អូ ដល់ផ្ទះឲ្យលោក លើក តា លោកតាឲ្យស្រួល ប្រយ័ត្នប្រយ័ត្នក្បាល កងកែបចង់ស៊ីសាច់កងានយកចំណេញលើគេពឹងលើកូនយើងមានបានក្នុងនាមជាប្រុសអើយអត់កំណើតមែនយើងបកគលក្រុមហ៊ុនឲ្យឯងក៏ផ្ទេរឲ្យអ្នកផ្សេងញើឈាមទាំងអស់របស់យើងត្រូវឯងធ្វើឲ្យខ្ទេចគ្មានសល់អីទេអើយ ហើយប្រាប់ហើយថាមិនមែនមិនចេះរកស៊ីទេគឺត្រូវអ្នកបើកឡានទំនិញធ្វើឲ្យខូចទីផ្សារពួកយើងគ្មានការរកស៊ីធ្វើឬខាតក៏ត្រូវធ្វើបន្ត អេពេលនេះប៉ានិយាយក៏គាត់ស្ដាប់បញ្ចូលដែរ ក្រុមហ៊ុនក៏ឲ្យឯងកូនស្រីក៏ឲ្យឯងយើងទិញផ្ទះទុកឲ្យកូនស្រីរៀបការពេលនេះអ្នកចំណេញបែរជាឯង ខ្ញុំចំណេញស្អីទៅគឺកូនប៉ាស្រឡាញ់ខ្ញុំទើបនៅជាមួយខ្ញុំផ្ទះនេះមុនក្រោយគង់តែឲ្យចៅទៅ2នាក់ទេ លោកប៉ាលោកតាស្វឹងឲ្យជប់ខ្លួននឹងគាត់ទៅហ៎លោកតាខ្ញុំដល់វ៉ែនតាឲ្យ ខ្ជិលឆ្លុះជាមួយប៉ាណាស់ពួកឯងមើលថែគាត់ទៅកុំឲ្យគាត់ក្អួតផ្ដេសផ្ដាស់អី ចា ប៉ាទៅដេកនៅជាន់ទី អូ ចៅប្រុសពួកឯងឆ្លាតមែនតាស្រឡាញ់ពួកឯង មិនដឹងថាប៉ាធ្វើអីខ្លះទេតើបលោកតាប្រឆាំងនឹងគាត់រហូតអញ្ចឹង បងធ្លាប់ឮមកនិយាយថាដើមឡើយប៉ាធ្វើការជាអ្នករត់ឯកសារនៅក្រុមហ៊ុនលោកតាព្រោះតែចឹងទើបស្គាល់មកឲ្យតាមញ៉ៃគាត់លោកតាយល់ថាព្រួយមួយបាញ់បានសัตว์ពីរបានប្រពន្ធឲ្យនៅបានក្រុមហ៊ុនទៀតបងចាំថាពីមុនស្អីក៏មកស្ដាប់តាមលោកប៉ាដែរដូច្នេះលោកតាចំណែនទើបភ្នែកក៏ហោះទៅកាណាដាបាត់ទៅដោយសារតែគាត់គិតបែបហ្នឹងណារឿងគឺអញ្ចឹង អញ្ចឹងទេអេម៉ាក់មិនដែលប្រាប់ខ្ញុំទេ នៅពេលដែលឯងកើតស្អីក៏នឹងណោដែរនិយាយធ្វើស្អីទៀតបងដឹងថាបងត្រូវការលុយជួយដល់ក្រុមហ៊ុនតែឯងមិនគួរណាប្រាប់លោកតានោះទេគាត់អាចមានការបារម្ភបាន ខ្ញុំក៏ចង់ជួយបងដែរ បងដឹងថៃល្អនឹងបងតែរឿងនេះឯងចិត្តល្អធ្វើអាក្រក់ពួកយើងត្រូវធ្វើអ្នកសម្រុះសម្រួលយូរទៀត ហើយតាមពិតខ្ញុំយល់ថាប៉ាមិនអាក្រក់ដោយតាគិតទេមកពីតាស្រឡាញ់ម៉ាក់ពេកក៏លំអៀងលើលោកប៉ាមើលចុះប៉ាសុកចិត្តឲ្យបន្ទប់ទៅលោកតាសម្រានឲ្យគាត់ទៅសម្រាននៅជាន់ទី3តាមពិតណាគាត់នៅតែគោរពចាស់ទុំ សរុបទៅគំនុំចាស់ពួកយើងក្មេងៗកុំចូលរួមអីថ្ងៃក្រោយបាត់ធ្វើអ្វីពិភាក្សាជាមួយបងសិនម្ចាំងត្រូវមើលថែលោកតាទៀតណា ដឹងហើយ កូនស្រីប៉ាមកមើលឯងហើយ
ជួយជូតឯងឲ្យស្អាត លោកតាបើម៉ាក់ដឹងថាតាសុខភាពល្អអញ្ចឹងគាត់ច្បាស់ជាសប្បាយចិត្ត ពីមុនពេលដែលម៉ាក់ឯងនៅតាពិតជាខកចិត្តណាស់តែពេលនេះបែរជាសំណាងទៅវិញព្រោះបើពេលនេះគេនៅរស់ហើយឃើញប៉ាឯងធ្វើដាក់បងប្អូនពួកឯងចឹងគេច្បាស់ជាត្រូវគេធ្វើឲ្យស្លាប់ទាំងរស់ហើយ លោកតាកុំថាឲ្យប៉ាអញ្ចឹងអីតាមពិតគាត់ស្រឡាញ់ពួកខ្ញុំណាស់ក្រោយពីម៉ាក់ទៅបានប៉ាមើលថែពួកខ្ញុំខ្លាំងណាស់គាត់រៀងដាច់ខាតបន្តិចមែនតែក៏ដើម្បីពួកខ្ញុំល្អដែរគាត់នៅថាឲ្យលុយខ្ញុំទៅបើកហាងសត្វនៅតៃវ៉ាន់ទៀតផង ឯងជឿគេហ៎បើគេស្រឡាញ់ឯងបើកនៅហុងកុងទៅ ថ្លៃជួលនៅហុងកុងថ្លៃពេក អញ្ចឹងក៏មិនប្រកាសថាត្រូវទៅតៃវ៉ាន់ដែរឬមួយគេចូលចិត្តញ៉ាំមីសាច់គោ មិនដឹងទេតែគាត់ទៅស្គាល់ស្រីតៃវ៉ាន់ម្នាក់ឈ្មោះបងលីងពួកគាត់ត្រូវគ្នាណាស់បងលីងថាខាងនោះស្រួលនៅតែមិនដឹងថាត្រូវជាអីនឹងគ្នា ឃើញទេថាគេមិនចិត្តល្អដល់ម្លឹងទេតាមពិតគេចូលចិត្តញ៉ាំម្ហូបតៃវ៉ាន់ចាស់ហើយមិនដឹងខ្លួនចាស់មែន ហើយយ៉ាបើពួកគាត់ត្រូវគ្នាមែនមិនអីទេគ្រាន់តែរកអ្នកកំដរប៉ុណ្ណោះ ហើយចូលឯងមិនខឹងទេ ខ្ញុំនឹងបងប្រុសគង់តែមានគ្រួសារខ្លួនឯងពួកយើងមិនអាចអាត្មានិយមអញ្ចឹងទេ អាល្អិតនោះមិនដឹងថាធ្វើបុណ្យប្រមាណជាតិទេទើបមានកូនកតញ្ញូបែបនេះ ខ្ញុំមិនត្រឹមកតញ្ញូនឹងប៉ាទេក៏កតញ្ញូនឹងតាដែរលោកតាប្រហែលថ្ងៃនេះចង់ទៅដើរលេងនៅកន្លែងណាខ្ញុំកំដរ កាលវិភាគតាពេញណាស់ អូ ការណាត់ជួបមិត្តភក្តិជាច្រើនតែនៅយូរប៉ុណ្ណាមិនទាន់សម្រេចទេជួយធ្វើរឿងមួយឲ្យតាបន្តិច រឿងអី រកសន្តាគារនៅ សន្តាគារយប់មិញសម្រាប់មិនសូវស្រួលទេមិនក៏ចង់រកសន្តាគារវិញ ដេកក្នុងបន្ទប់អាល្អិតនោះមិនស្រួលខ្លួនទេទោះឲ្យតាទៅដេកនៅជាន់ទី3តាក៏មិនចង់ជួបគេរាល់ថ្ងៃដែរគួរឲ្យស្អប់ណាស់ឃើញមុខវាជ្រិញធុញថប់ក្នុងចិត្ត មិនអញ្ចឹងតាទៅនៅផ្ទះភូមិរបស់បងប្រុសទៅព្រោះនៅទំនេរម្យ៉ាងអាចសល់លុយទៀតផង អញ្ចឹងល្អណាស់ ទីនេះស្ងប់ស្ងាត់បងប្រុសឌីសាញបានស្អាតទៀតដើរទៅផ្លូវក្រោយប្រហែលផ្លូវមានចំណតឡានល្អខ្លាំងណាស់ ល្អមែនអាកាសធាតុល្អរកពួកឯងងាយស្រួលសំខាន់មិនបាច់ជួបអាល្អិតនោះទៀតបន្តិចទៀតចាំយកវលីមកចុះ បានចាំខ្ញុំជួយ បងលីង ទៅឯងនឹងល្អណាស់ខ្ញុំមានការរកឯងដែរសួស្ដី អូ តាមពិតលោកពូជាលោកតារបស់ទៅខ្ញុំស្មានថាជាអ្នកជួលផ្ទះព្រោះមើលទៅនៅក្មេង អញ្ចឹងហ៎អរគុណពិតជាសូមទោសមែនឲ្យនាងមកដោយអត់ប្រយោជន៍ មិនអីទេតាមពិតលើកមុនខ្ញុំមកទីនេះម្ដងហើយបានជួបនឹងចៅប្រុសពូគេដូចជាមិនចង់ជួលផ្ទះនេះឲ្យអ្នកផ្សេងទេពេលនេះដឹងថាពូមកវិញមួយរយៈអញ្ចឹងល្អខ្លាំងណាស់ខ្ញុំសងសោឲ្យពូវិញចោះ ល្អ លោកតាបងលីងផឹកតែ អរគុណ និយាយគ្នាលេងចុះខ្ញុំឡើងទៅរៀបចំសិន បាន ទៅឆ្លាតណាស់មិនចេះតែសម្រេចចិត្តផ្ដេសផ្ដាស់ដោយប៉ាគេទេគេមិនត្រឹមតែមិនគាំទ្រកូនប្រុសបើក្រុមហ៊ុនទេនៅចង់យកផ្ទះនេះទៅជួលឲ្យអ្នកផ្សេងយកលុយថែមទៀតផងក្នុងចិត្តគេគ្មានកូនប្រុសស្រីនោះទេ អេកុំយល់ច្រឡំខ្ញុំយល់ថាបងអ៊ុយគាត់ស្រឡាញ់កូនគាត់ណាគាត់តែងតែឲ្យខ្ញុំរកកន្លែងនៅតៃវ៉ាន់ទុកខ្លះចង់រៀបចំផ្លូវឲ្យកូនទាំងពីរ គេមានលុយច្រើនដល់ម្លឹងផងហ៎ គាត់ថាមានលុយសន្សំប្រមាណលានគួរតែក្រុម មានច្រើនដល់ម្លឹងគេចង់ឲ្យនាងពេញចិត្តនឹងគេហើយគេបោកនាងទីដឹងអី គាត់ស្រឡាញ់ខ្ញុំឬមួយអត់នោះខ្ញុំមិនដឹងទេតែគាត់ពិតជាប្រាប់ខ្ញុំថាមានប្រមាណលានមែន នាងជឿគេហ៎ គាត់ប្រាប់អញ្ចឹងខ្ញុំច្បាស់ជាជឿ អូយទ្រាំលែងបានហើយទៅមិនជាប់ទេ ប្រាប់ហើយថាកុំអោយផឹកអីច្រើនពេកតាមផ្លូវអើយឯនេះរពឹសមែនខំខ្ទេចអស់លីងអើយមឹងជីនអុយហើយលុយហុងកុង3លានលុយបរទេស2លានអាល្អិតនេះ
លាក់លេចលាក់កើតលាក់ច្រើនដល់ម្លឹងផងហ៎ ណែមិនក៏ប៉ាឲ្យសម្បត្តិគេអញ្ចឹង ស្អីគេហើយសម្បត្តិស្អីទៅគឺវាជាអ្នកខំទេ អើយធនាគារផ្ញើមកជាសម្បត្តិផ្ទាល់ខ្លួនមិនអាចមើលបានទេ អូឯងមិនចង់ឲ្យគេដឹងថាមានលុយប៉ុណ្ណាស្រីតៃវ៉ាន់នោះប្រាប់យើងតែយើងមិនជឿឯងមានលុយមិនក៏មិនជួយកូនប្រុសអាត្មានិយម អា ណាស់ ត្មានិយមឬអត់មិនពាក់ព័ន្ធជាមួយប៉ាទេប៉ាមិននឹងដឹងថាខ្ញុំមិនជួយ បើឯងជួយហើយហេតុអីបោកគេថាឯងគ្មានលុយធ្វើឲ្យគេដើររកលុយគ្រប់កន្លែងពេលនេះឯងនៅមាន5លានណា ប៉ាមានលុយ5លានទេក្រែងលុយប៉ាយកទៅរំលោភផ្ទះខ្ញុំអស់ហើយហេតុអីក៏ប៉ាមានលុយ5លានខ្ញុំដឹងហើយលុយរំលោភផ្ទះនោះមិនមែនជាលុយប៉ាទេគឺលុយហ្វ្រីយ៉ាដកមកពីក្នុងកងពុកខ្ញុំឆាប់ឆ្លើយមកមិនឆ្លើយបាននេះថាខ្ញុំនិយាយត្រូវខ្ញុំត្រូវគេចាប់ចម្រិតប៉ាមិនជុកលុយចាញ់មកមិនអីទេតែលុយប្រពន្ធខ្ញុំជុកចាញ់មកជួយខ្ញុំប៉ានៅមួយបង្កាច់គេទៀតថាគេជុកលុយរត់តាមប្រុសប៉ាជាប៉ាខ្ញុំហេតុអីបានជាប៉ាធ្វើអញ្ចឹងហេតុអី បងប្រុសកុំរំជួលចិត្តពេកប៉ាមានទុកលំបាកអីនិយាយមក ទុកលំបាកស្អីគេគ្រាន់តែមិនចង់ឲ្យឯងចាយលុយគេនឹងណា ណែកុំនិយាយផ្ដេសផ្ដាស់ខ្ញុំមិនចេញលុយព្រោះតែចង់ការពារគេមុនពេលគេត្រូវចាប់ចម្រិតខ្ញុំឃើញប្តីប្រពន្ធពួកគេអាសាឆ្លោះគ្នាណាស់ ខ្ញុំក៏ដេកមិនលក់ពេញមួយយប់ដែរបងឆាប់ក្រោកឡើងនិយាយរឿងផ្ទះនឹងខ្ញុំរួចទៅអាចដេកបាន បានហើយនិយាយរឿងផ្ទះយ៉ាងម៉េចនិយាយមក បងនៅតែចង់លក់វាចោលទេ បងប្រាប់ឲ្យថាបងជាមីគ្រូសាបងចង់លក់ បើបងនៅអញ្ចឹងទៀតខ្ញុំទៅហើយណា ទៅចុះ ខ្ញុំតែងសម្បត្តិយន្តហើយរួចហើយកុំសង្ឃឹមថាខ្ញុំមកវិញឲ្យសោះ ដំបងប៉ាស្មានថាមកពីប្រពន្ធឯងខឹងទើបនិយាយអញ្ចឹងតែប៉ាឃើញគេទុកសម្បត្តិឲ្យឯងក៏ប្រាប់ថាយកលុយឯងទៅដែរគេយកលុយឯងទៅអស់ហើយ សមានថាងាយដល់ម្លឹងហ៎ជប់នេះគេជុកមកវិញ ថ្ងៃនោះពេលទទួលទូរស័ព្ទអ្នកចាប់ចម្រិតប៉ាក៏ចង់ទៅប្រាប់គេដែរតែឃើញគេកាន់វ៉ាលីចុះពីខាងលើមកមើលទឹកមុខគេក៏ដឹងថាគេចង់ទៅដែរប៉ាខ្លាចគេយកលុយឯងទៅបាត់ប៉ាដឹងថាក្នុងកងរួមពួកឯងមាន5លានដូច្នេះប៉ាមានលុយក៏ត្រូវប្រាប់គេថាមិនអាចដកបានដែរត្រូវបង្ខំឲ្យគេយកលុយពួកឯងចេញមក ក្នុងកងរួមខ្ញុំនឹងបងមកមាន5លានគ្រប់នឹងឲ្យគេហើយខ្ញុំនឹងទៅដកភ្លាម បានកូនប្រុសប៉ាមិនមែនខ្លាចអស់លុយទេប៉ាខ្លាចគេយកលុយរត់ទើបឲ្យគេដកលុយទៅរំលោះ បានគិតថាប៉ាចេះគិតតែដឹងឲ្យថាខ្ញុំបាត់បង់ការចងចាំហេតុអីក៏នៅខកខ្ញុំទៀតគិតថាហ្វ្រីយ៉ាជុកលុយទៅមែនទេ មែនប៉ាបោកឯងតែប៉ា ប៉ាស្អីឆាប់ទៅជ័យមក ប៉ាដឹងថាប្រពន្ធឯងមិនស្មោះត្រង់ថ្ងៃដែលគេរំលោះឯងមកគេបានណាត់គ្នានៅជាមួយអ្នកផ្សេងទៅហើយប្អូនស្រីឯងដឹងបើឲ្យឯងដឹងថាគេជាអ្នកចេញលុយរំលោះខ្លួនឯងនោះប៉ាខ្លាចឯងមិនរងាប់ចិត្តនឹងគេ ប៉ាចង់ឲ្យខ្ញុំរងាប់ចិត្តទេចង់ឲ្យខ្ញុំរងាប់ចិត្តយ៉ាងម៉េចទៅខ្ញុំពិតជាគិតថាហ្វ្រីយ៉ាជុកលុយខ្ញុំទៅមែនប៉ាធ្លាប់គិតដែរទេថាប្រពន្ធខ្ញុំអាចនឹងមកវិញបើគេមកវិញខ្ញុំប្រឈមមុខនឹងគេយ៉ាងម៉េចទៅ ណែស្ងប់អារម្មណ៍សិនមែនប៉ាបោកឯងថាលុយរំលោះប៉ាជាអ្នកចេញប្រពន្ធឯងមិនបានយកលុយរត់ទៅទេតែប្រពន្ធឯងទៅបាត់មិនឃើញមកវិញនេះគឺជាការពិតបើគេនៅមានមនោសញ្ចេតនានឹងឯងគេមិនអាចទៅទេ គេចាក់ចេញព្រួយតែប៉ានឹងហើយ ណែឯងកុំជជែកយកឈ្នះណាប្រពន្ធឯងលែងស្រឡាញ់ឯងដឹងច្បាស់ក្នុងចិត្តហើយឯងក៏ធ្លាប់សង្ស័យថាគេមានប្រុសដែរឯងគូសលើប្រតិទិនរាល់ថ្ងៃថាគេទៅបាត់ប្រមាណថ្ងៃហើយពេលនេះប្រតិទិននៅឯណាបោះចោលហើយចុះចិញ្ចៀនរៀបការក៏ដោះចេញដែរប្រឈមមុខនឹងការពិតទៅកូនប្រុសប៉ាមិនចង់ឃើញឯងចឹងទេដូច្នេះទើបធ្វើរឿងជាច្រើនចង់ឲ្យឯងលែងដៃចង់ឲ្យឯងចាប់ផ្ដើមសារជាថ្មី ខ្ញុំមិនត្រូវការចាប់ដើមជាថ្មីទេខ្ញុំត្រូវនៅហុងកុងរងចាំប្រពន្ធខ្ញុំមកវិញ ប៉ាឈប់ធ្វើអញ្ចឹងទៀតទៅ ឯងនេះធ្វើអីដាច់ខាតណាស់ឯងមិនពេញចិត្តកូនប្រសាកុំមួលបកាច់គេមានលុយក៏មិនជួយកូនប្រុសគេមិនចង់ទៅតៃវ៉ាន់ឯងមកខំឲ្យគេទៅពិតជាផ្ដេសផ្ដាស់មែនចៅឆ្លាតតាគាំទ្រឯងណា ប៉ាក្មេកប៉ាចង់យ៉ាងម៉េច យើងស្រឡាញ់ចៅយើងតើ គេជាកូនប្រុសខ្ញុំអប់រំគេយ៉ាងម៉េចគឺជារឿងរបស់ខ្ញុំមិនពាក់ព័ន្ធនឹងប៉ាទេប៉ាកុំខ្វល់ច្រើនពេក ខ្ញុំជាកូនប្រុសប៉ាមិនមែនជាកូនឈឺរបស់ប៉ាទេខ្ញុំអរគុណណាស់ដែលប៉ាមើលថែខ្ញុំច្រើនឆ្នាំថ្ងៃក្រោយរឿងខ្ញុំប៉ាមិនច្បាច់ខ្វល់ទេ បងប្រុស អ
ហើយថាប៉ាទៅលក់ក្រុមហ៊ុនចោលគាត់នៅផ្ទះរាល់ថ្ងៃចង្អុលលេចចង្អុលកើតកម្រណាស់ដល់ថ្ងៃនេះបងអាចជួយពាំងគ្រាប់ឲ្យខ្ញុំបានតែបងបែរជាកិច្ចគ្មានគុណធម៌មែនធម្មតាភេទធ្វើរឹងរូសយកតែចិត្តឯងចង់បានមុខមាត់ខ្ញុំទ្រាំបានតែលើកនេះខ្ញុំមិនអាចចោះចាញ់ទេខ្ញុំមិនចាញ់លុយធ្វើម៉ាស៊ីនបោកកៅអៅឡើយខ្ញុំនៅជាមួយភេទធ្វើរាល់ថ្ងៃអញ្ចឹងខ្ញុំមិនអាចបកប្រាស់អត្ថបទចេញនោះទេបងជាមេគ្រូសាបងជាអ្នកសម្រេចចិត្តខ្ញុំមិនអាចយកឈ្នះខ្លួនឯងឲ្យទៅគ្រប់គ្រងរឿងដែលខ្ញុំយកថាមន្ត្រីកុំចង់ប្រើល្បិចអត់បានការទេបងប្រាប់អូនចង់ទៅក៏ទៅអូនសម្លាញ់បងមិនដឹងថាអូនបានស្ដាប់សារនេះឬអត់ទេតែមានតែសង្ឃឹមតិចតួចគឺបងចង់សារសុំទោសការពិតគ្រប់យ៉ាងគឺសុទ្ធតែប៉ាកុហកបងតែមិនអីទេបងពិតជាចង់ដឹងណាស់ថាអូនទ្រាំនឹងប៉ាមិនបានឬក៏ទ្រាំជាមួយបងមិនបានឬមួយក៏អូនស្រឡាញ់អ្នកដទៃទៅហើយបងសុំបងមិនចង់ឲ្យសុភមង្គលពួយជើងបញ្ចប់ដោយសញ្ញាសួរអញ្ចឹងទេចេញមកជួបបងមកបងសុំអាល្ងងនោះមកហើយអូចង់នៅជិះគ្នាតិចបានទេដៃគូថ្ងៃនេះមិនស្រួលខ្លួនទេខ្ញុំខ្លាចគេនិយាយដើមខ្ញុំនឹងថកែអញ្ចឹងមិនរំខានឯទេជួយយកវីស្គីដែលខ្លាំងពីដបឲ្យខ្ញុំមកស្អីនឹងផឹកវីស្គីហ៎កុំខ្វល់អីឲ្យខ្ញុំមកបានហើយអញទិញស្រានៅទីនេះមិនបាច់អស់លុយទេណែស្រានេះមិនសិនមិញផុតកំណត់ថ្ងៃនេះត្រូវបោះចោលយកទៅទល់មុខនេះចាំខ្ញុំទៅឯងមិនខ្លាចដៃគូឯងនឹងជិះដើមឯងទេអើយនិយាយប្រមាណម៉ាត់មិនស្លាប់ទេអរគុណមិនចាំខ្ញុំបើជាផឹកម្នាក់ឯងមិនអីទេអីនៅជឿរឿងកំ pl មួយប្រាប់ឯងចុះមានប្រុសល្ងងម្នាក់ប៉ាគេប្រាប់ថាប្រពន្ធគេជោគលុយរត់តាមប្របបាត់ហើយអាល្ងងនោះក៏ជឿហើយគេពិតជាស្មានថាប្រពន្ធគេពិតជាអញ្ចឹងមែនតែមនុស្សស្មានថាការពិតគឺប៉ាគេជាអ្នកបោកសោះពេលដែលពួកជើងត្រូវគេចាប់ចម្រិតប៉ាខ្ញុំលុយមួយសេនក៏មិនចាញ់ដែរគឺប្រពន្ធខ្ញុំប្រើលុយពួកជើងទៅរំលោះពួកជើងចេញមកចេញលុយរំលោះគឺប្រពន្ធឯងមិនប៉ាឯងទេតាមពិតស្រីនោះលេបលុយគឺយកលុយរំលោះខ្លួនឯងសោះអញ្ចឹងប៉ាឯងមានលុយមិនរំលោះឯងគាត់ទុកលុយសំខាន់ខ្លាំងណាស់អញ្ចឹងគាត់បានបោះស្រាយហើយគាត់ខ្លាចហ្វ្រីយ៉ាជោគលុយខ្ញុំទៅដូច្នេះមួយសិនក៏គាត់មិនចេញរឿងនេះខ្ញុំមិនគិតមិនបានទេតែហេតុអីក៏គាត់កុហកខ្ញុំគាត់ដឹងថាខ្ញុំបាត់បង់ការចងចាំហើយនៅរួមគំនិតជាមួយអ្នកផ្សេងបោកខ្ញុំទៀតគាត់ធ្វើឲ្យខ្ញុំសពប្រពន្ធខ្លួនឯងយល់ថាគេជាមនុស្សអាក្រក់គេពិតជាលេបយកលុយ 2.5 លានមែនប៉ាឯងគ្រាន់តែមួយបង្កាច់ថែមបន្តិចបន្តួចតាហើយនៅក្នុងរឿងមានតែម្ដាយក្មេងនឹងគុំប្រសាពិបាកដោះស្រាយតែគ្រូសាខ្ញុំវិញបែរជាឪពុកក្មេងនឹងគុំប្រសាទៅវិញខ្ញុំនឹងថាប៉ាខ្ញុំមិនពេញចិត្តនឹងប្រពន្ធខ្ញុំតែមិនស្មានថាគាត់ស្អប់គេដល់ម្លឹងទេប្រពន្ធឯងមិនដឹងថាប៉ាឯងមូលបង្កាច់គេទេតែនៅតែជ្រើសរើសទៅមិនជួបឯងបានន័យថាក្នុងចិត្តគេលែងមានឯងពេលនេះមង្គលការគ្រួសារការងារគឺសុទ្ធតែខ្ទេចខ្ទីសូម្បីតែស្រាបៀរក៏ល្វីងដែរថាទៅដូចចនរុអញ្ចឹងថ្ងៃនោះឯងថាមិនខ្លាចល្វីងទើបខ្ញុំយកអាទឹកខ្មៅឲ្យឯងទៅមិនមែនខ្លាចទេតែមិនចូលចិត្តមានអ្នកណាចូលចិត្តវេទនាទៅមែនទេតែជីវិតខ្ញុំវេទនាមែនស្មានថាបើប្រពន្ធស្អាតម្នាក់នឹងល្អមិនស្មានថាគេព្រោះតែមិនចង់ជួបខ្ញុំមូលបង្កាច់ថាខ្ញុំជាប្រុសដែលទៅរកស្រីក្រៅគេដេកប៉ែនខ្ញុំធ្វើបាយម្ហូបឲ្យរាល់ថ្ងៃគេមិនត្រឹមតែមិនរំភើបនៅថាខ្ញុំតោងគេទៀតនេះក៏ព្រោះតែគេរងាប់ចិត្តហើយគេលែងចង់ជួបខ្ញុំទៀតហើយស្ដាប់ឯងនិយាយជីវិតឯងពិតជាវេទនាពិតមែនក្បាច់នេះរៀននៅពេលដែលជាប់ក្នុងគុកវិធីដែលលួងលោមគេល្អបំផុតមិនមែនលើកទឹកចិត្តគេទេគឺប្រាប់គេថាក្នុងលោកនេះក៏មានអ្នកដែលវេទនាជាងគេឬលើកគេទៀតឯងដឹងថាខ្ញុំមិនស្រួលជាងឯងប្រមាណទេធូរចិត្តបន្តិចហើយមែនទេដូចជាអញ្ចឹងមែនអរគុណដែលបានលួងលោមឯងបានការលើកទឹកចិត្តហើយចុះខាងប៉ាឯងនោះដោះស្រាយយ៉ាងម៉េចលែងខ្វល់ពីគាត់ឈប់គិតទៀតទៅជាឪពុកកូននឹងគ្នាគាត់ក៏ខឹងប្រពន្ធឯងដែរទើបគាត់គិតផ្ដេសផ្ដាស់អញ្ចឹងមិនមែនទេគាត់មិនពេញចិត្តនឹងហ្វ្រីយ៉ាមករហូតពួកយើងសម្រេចចិត្តរៀបការនៅអង់គ្លេស
នៅពេលដែលមកវិញទើបមកប្រាប់គាត់ប្រឆាំងរហូតវាតាមមិនព្រមធ្វើសាសេមិនគូកាយពួយជើង មិនយល់ទេថាហេតុអីគាត់មិនពេញចិត្តនឹងប្រពន្ធឯង ព្រោះមិនមែនគាត់ជាអ្នករើស ប៉ាឯងចាក់កម្រិលម្លឹងផងហ៎ មែនហើយបើមិនមែនគាត់រៀបចំច្បាស់ជាមិនកើតម្ចាំងនៅមកខំឯងទៀតបង្ខំរហូតដល់ឯងព្រមធ្វើឆ្នាំនោះនៅពេលដែលខ្ញុំទៅអង់គ្លេសក៏អញ្ចឹងដែរ ឯងមកពេញលិខិតចូលរៀននេះទៅ ខ្ញុំមិនចង់ទៅអង់គ្លេសទេព្រោះខ្ញុំមិនធ្លាប់នៅទីនោះពួយជើងសាច់ញាតិក៏គ្មានបងប្អូនក៏គ្មាននៅទីនោះតើមានរឿង កូនប្រុសដើរគ្រប់ទីកន្លែងត្រូវតែចេះឯករាជ្យ ខ្ញុំមិនចង់ទៅទេមិត្តភក្តិខ្ញុំគឺសុទ្ធតែនៅទីនេះ ឈប់ភ្លាមរឿងនេះមិនមែនពិភាក្សាជាមួយឯងទេគឺប្រាប់ឯងត្រូវតែទៅរៀននៅអង់គ្លេស បាទខ្ញុំគឺដាច់ខាតអញ្ចឹងឯងគ្រប់នេះគឺសុទ្ធតែត្រូវស្ដាប់តាមគាត់ខ្ញុំធំឡើងនៅក្នុងគ្រួសារបុរាណបែបនេះដឹងទេ ចាស់សិតតែចង់ឲ្យកូនខ្លាចជានាគគាត់មិនអាចគិតពីរឿងសេរីភាពនិងការគោរពស្អីទេតាមពិតប៉ាឯងទុកថាល្អនឹងឯងណាស់ហើយមានលុយក៏ជួយរៀបចំឲ្យឯងមានលុយក៏បញ្ជូនឯងទៅរៀននៅបរទេសអ្នកខ្លះចង់ទៅមិនបានទៅផងបើប៉ាខ្ញុំវិញមិនកើតទេបើកតាក់ស៊ីមានមួយពេលអត់មួយពេលហើយមិនខ្វល់ពីបងប្អូនពួកខ្ញុំទៀតធ្វើឲ្យខ្ញុំនេះមិនបានរៀនសូត្រហើយធ្វើយ៉ាងម៉េចទៅដូច្នេះក៏ទៅរៀនធ្វើស៊ូស៊ីដល់ហើមដៃអស់ក៏គ្មាននរណារវល់បើសវឹងមិនក៏មិនឆាប្រាប់ឲ្យយើងនិយាយម្នាក់ឯង Thank you.